សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទដើម្បីយេស៊ូថ្ងៃនេះខ្ញុំមកប្រាប់អ្នកគ្នាមួយមេធានាបានងាប់ទៅគ្នាហើយខ្ញុំនៅ server ញ៉ែអញ្ចឹងថ្ងៃគ្នាហើយខ្ញុំនឹងប្រាប់ពីខ្ញុំមកនំម្នាក់ឯងដោយសារតែក្រុមហានុមានគឺមានគ្នាតិចហើយមាន player ម្នាក់ពីរនាក់បានមកវាយខ្ញុំហើយខ្ញុំមិនបានប្រើមេសទៅវាយវាមិនទាន់ងាប់ទេបាទហើយខ្ញុំក៏បានប្រើមេសហើយ player ពីរនាក់ហ្នឹងមើលទៅខ្លាំងដែរហើយខ្ញុំវាយមិនចង់ឈ្នះវាស្នាហើយខ្ញុំមានថ្នាំវាយអត់ឈឺពេលនោះខ្ញុំក៏បានហកវាយវាងាប់អស់ម្នាក់ហើយ player មួយហ្នឹងប្រហែលជាខ្លាំងដែរខ្ញុំវាយចង់ងាប់ហ្នឹងហើយខ្ញុំរមុំទាំងវាយវាងាប់គឺយូរខ្លាំងមែនទែនដោយសារតែវាខ្លាំងដែរគ្នាយើងខ្ញុំក៏បានហក់មេសតែហក់មេអត់ត្រូវ player ម្នាក់នេះគឺខ្លាំងខ្ញុំវាយមិនត្រូវទេហើយទីបំផុតខ្ញុំក៏បានវាយវាត្រូវបន្ទាប់មកខ្ញុំក៏បានដើរទៅរក player ម្នាក់ទៀតដោយសារតែ player ម្នាក់វាមាន3នាក់ខ្ញុំក៏បានឃើញវាខ្ញុំក៏បានហក់លោតទៅចូលទៅកាប់វាតែត្រូវវាកាំបដៅហើយបន្ទាប់មកវាវាយខ្ញុំខ្ទប់នឹងកន្លែងអ៊ីឆានហើយខ្ញុំហក់មេសដាក់វាត្រូវមកមេសខ្ញុំវាយវាមិនចង់ត្រូវដែរព្រោះអីវាវាមកវាយខ្ញុំវាយលឹកទៀតមើលខ្ញុំមើលតាមហ្នឹងខ្ញុំបានប្រើមេសវាយវាទៀតទីបំផុតវាត្រូវមកមេសខ្ញុំបានគប់អ៊ីនធើមកអស់ឈាមហើយខ្ញុំក៏បានដើរទៅរក player ទៀតខ្លាចវានៅ player នៅសល់ទៀតឯណាហើយពួកហ្នឹងគឺជាក្រុមដៃនាគវាមកលួចវាយខ្ញុំហើយពេលនោះខ្ញុំមិនដឹងទេឥឡូវនេះខ្ញុំបានឃើញអាមួយនឹងហើយខ្ញុំវាអត់មានអាក្រោះខ្ញុំក៏បានម៉ាត់វាម្ដងងាប់ចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងទេគ្នាយើងចាំមើលវីដេអូក្រោយអ្នកគ្នាចាំមើលខ្លាចវានាំគ្នាវាមកអញ្ចឹងគ្នាយើងចឹងបានណាគ្នាយើង។